នាងខ្ញុំសូមអនុញ្ញាតគោរពនឹងជម្រាបសួរសម្តេចទ្រង់អាដាមលោកជំទាវអស់លោកលោកស្រីប្រិមត្តទូរទស្សនិកជនជាទីគោរពនឹងជាទីមេត្រីស្វាគមន៍សារជាថ្មីមកកាន់កម្មវិធីកម្ពុជាវិជ្ជមានកម្ពុជាវិជ្ជមានគឺមានផ្សាយជូនជារៀងរាល់ថ្ងៃប្រហែល ក្នុងកម្មវិធីតែងតែលើកឡើងនៅប្រធានបទចាដែលស្ដីអំពីសង្គមថ្មីថ្មីនិងបច្ចុប្បន្នភាពនិងសមិទ្ធផលថ្មីថ្មីចាជូនដល់បងប្អូនប្រិមត្តទូរទស្សនិកជនផងដែរនៅក្នុងកម្មវិធីយើងមានការអញ្ជើញចូលរួមពីសំណាក់វាគ្មិនកិត្តិយសនោះគឺលោកខុនប៊ូនីដែលលោកខុនប៊ូនីគឺជាអ្នកវិភាគនិងជាអ្នកសិក្សាស្រាវជ្រាវសង្គមមួយរូបចាសូមអនុញ្ញាតទទួលជួបជាមួយនឹងវាគ្មិនរបស់យើងដោយតទៅចាគ្រប់ជម្រាបសួរលោកបាទជម្រាបសួរបាទច
look with Kamanja, Kuyan's day and be Salator, Nung Wapato, Kuji at that senior and a chit sack. Jada Trauka, our manukrup near Joe Room, look and poon and look them can, Jack. Protecam Chichika, but now you mean Wapato or Strapopong, Jack. Salator, Nung at that senior, good chit sack, Robo Yung, Nungu, 2 hours ago looked and moon, good man to do score, prediction is at Campuchia, Jack. A moon and link jump to the campaign about Robo Yung, some I look one look lamb and take peep on your hair. That cat mean a crumbs and patch of bun, Jack Nung, the line name Wapato, Jack Campuchia, Robo Yung, Jack. But some are conchan. But you know, I can't some and yet Jimmy of Soul, some that I don't look till or say, pray much to the Jun Kitigrup, Ningitimitri. But pretend what pet pond and Nung Bob Tor, Papayne, Nung Secretary, no about Jenny, Chirung, some can, dial, Yinto, Yoki took that high, some radiate by a Jurum Jumai Kanka, the peak at the end, the lurp night, smart day and commit clack, pet pond and pretend botany. Hi, Kim Chung Jibb Jun and P. Panha, Dice and Kum Yung Kapong Chup Nippe Pajaboni, Ku Yung Kuin Tap Night, Pachai Vichi, we mean like an atom nerve. How you don't pay the be mean like an atom nerve. We put on a pot by Joy Pong and then put on the Paula Crop Pong, some rap that Chip Night Moy to a passport, Dal Bob Top of Paini, Hining Kitchen of Paper Bob, Chit Sack My Yung. Yung Jong Yay Tapi Dow Mau, present by Strike My Yung, Ruko. Manukmai group nghe rằng ó, dân nào tập thể thì hay nhẹ thưa cá, thưa cá tam là biết được quạt thưa cá, hay rụp hiệp bài chơi nhà cọ máu cầm ro miên chơi chơi rụp hiệp, ở khơi nhà chia lệ nạp to này nè, bữa nay sao máy bị chạy bị chia tầm nợ đi, manu chú chất bằng hàng, hay đập pe bằng hàng nó về miên từng riêng là ó về miên từng riêng cọ, hay riêng là ó cái tròn trăm bàn tích, tại đây là cọ cái tròn trăm bàn tràn, chẳng tới hôm nay bị chạy bị chia nít thì không chơi game, vô về mà mở ជាផ្នែកមួយនៃការវិញ្ញាណវិភាសាគឺថានៅក្នុងសម័យឌីជីថលសម័យបច្ចេកវិទ្យាទំនើបសម័យដែលយើងកំពុងតែដើរក្នុងសតវត្សទី21នេះគឺថាជារឿងថ្មីដែលពិភពលោកយើងកំពុងដើរប៉ុន្តែក្នុងពេលជាមួយគ្នានឹងយើងដើរស្របយើងដើរប្រឆាំងឬក៏យើងដើរក្នុងរូបភាពបែបណានោះគឺថាវាឥទ្ធិពលរបស់វាវាតែមានជាវិជ្ជមាននិងអវិជ្ជមានផ្នែកនៃអវិជ្ជមានយើងឃើញហើយដូចខ្ញុំលើកខាងដើមអញ្ចឹង ពីដើមភាពអាក្រក់ជាតិជាផ្សេងផ្សេងដែលយើងមានបុគ្គលម្នាក់ឯងព្យាយាមលាក់បាំងប៉ុន្តែឥឡូវនេះគឺអត់ទេពួកគាត់ព្យាយាមបង្ហាញតាមបណ្ដាញសង្គមនឹងគឺតាមបណ្ដាញបច្ចេកវិទ្យាដែលកំពុងតែមានលក្ខណៈទំនើបនឹងអញ្ចឹងធ្វើឲ្យភាពអាក្រក់អាក្រីខ្លះនឹងវាចេញរូបរាងមកតដែតហ្មងដូចបង្ហាញគេឲ្យឃើញពីសារបាននិយាយពិសេសសេចក្តីថ្លែងនៅរបស់បុគ្គលជាខ្មែរយើងក៏ដោយជាស្ត្រីខ្មែរយើងក៏ដោយហើយបញ្ហានេះយើងឃើញគ្រប់គ្នាថានៅក្នុងបណ្ដាញសង្គមដែលក្នុងរូបភាពបច្ចុប្បន្ននេះយើងឃើញគឺថាមានរូបភាពអាហភាពចេញមកច្រើនមានការជជែកគ្នាឬក៏ចំនួនបែបអាក្រក់អាក្រីនេះក៏ចេញមកខាងក្រៅច្រើនដែរហើយពួកគាត់ខុសពីសម័យដើមនៃសម័យយើងហៅថាចាស់ចំនួនដើមណា ប្រៃពុនក៏ឈ្លោះនេះក៏ឈ្លោះក្នុងផ្ទះស្ងាត់ស្ងាត់ឲ្យកូនលឿអឡូវនេះបានឈ្លោះគ្នាសុំដាក់មីក្រូតាមបណ្ដាញសង្គមហ្មងហើយខ្ញុំគិតថាវាកោតតែគាត់អាចធ្វើការដែរហើយចំណុចនេះដែលជាចំណុចយើងត្រូវជជែកវិញ្ញាណច្រើនអំពីបញ្ហាសង្គមយើងពួកគាត់គិតថាបណ្ដាញសង្គមនេះគាត់យល់ជាកន្លែងមួយជាមីក្រូសម្រាប់គាត់ផ្សាយសារទៅដៃគូគាត់គាត់ឈ្លោះគ្នាតែពីនេះគាត់ព្រមនិយាយគ្នាតែពីនេះណា គាត់បង្ហាញទាំងអស់អញ្ចឹងទាំងអស់ជាបញ្ហាដែលកំពុងកើតក្នុងសង្គមយើងហើយតើតាវាផលប៉ះពាល់អីអានឹងយើងជជែកគ្នាលម្អិតបន្ថែមទៀតបាទ
ចាសសូមអរគុណលោកចាមែនតើទៅចាដូចលោកវាគំនបានមានប្រសាសន៍អញ្ចឹងចាអឺសូមបើករង្វង់កញ្ចក់បន្តិចចំនួនអ្នកម្ដាយនិងខ្ញុំចារៀងប្របាក់បន្តិចពេលគាត់ពិភាក្សាគ្នាគំថាឡើយថានឹងរហូតដល់ឆ្លោះគ្នាតតុងតតាំងសំបីថាការពិភាក្សាគ្នារឿងបញ្ហាដែលពេលខ្លះគឺមិនចង់ឲ្យកូនឃើញគឺគាត់អាចនឹងលាក់កំបាំងចាប៉ុន្តែបច្ចុប្បន្ននេះខុសពីពេលមុនចាតើនេះជាកត្តាបែបនេះតើមានផលប៉ះពាល់យ៉ាងណាខ្លះជូនដល់យុវជនចំនួនក្រោយនិងជាពិសេសគឺកុមារតូចតូចលោកចាអូវាពិតជាប៉ុលមានផលប៉ះពាល់ខ្លាំងមែនតើបើសិនជាយើងគិតឲ្យស៊ីជម្រៅទៅអឺដូចខ្ញុំព្យាយាមប្រៀបធៀបកញ្ញាបានលើកឡើងមិញហ្នឹងយើងចង់និយាយបន្តិចពីបញ្ហាហ្នឹងនៅពេលដែលយើងនិយាយរឿងនេះយើងអាចនឹងធ្វើការប្រៀបធៀបពីចាស់ចំនួនដើមមកដល់ក្មេងសម័យឥឡូវទេចាស់ចំនួនដើមដូចកញ្ញាលើកឡើងអញ្ចឹងអឺពាក្យខ្មែរយើងពីដើមគេចូលចិត្តនិយាយពីស្ត្រីគ្រប់លក្ខណ៍ហើយបើសាបរោះសភាពបរោះហ្នឹងជាដើមអញ្ចឹងនៅក្នុងជីវភាពគ្រួសារមួយតំណោះក្រុមគ្រួសារវាតែងតែកើតមានឡើងប៉ុន្តែសេចក្តីថ្លៃថ្នូររបស់ក្រុមគ្រួសារគេតែងតែលាក់បាំងមិនតែលាក់បាំងនៅខាងក្រៅទេតែកូនប្រពន្ធហ្នឹងតែកូនហ្នឹងក៏ចង់ឲ្យលឺដែរអាហ្នឹងជារឿងមួយដែលចាស់ពីដើមគាត់រក្សាបានហើយគាត់បន្តអប់រំកូនដល់ឥឡូវឥឡូវយើងមកមើលយុវជនយើងសម័យឥឡូវវិញគាត់គិតផ្ទុយពីនឹងបន្តិចអឺសម័យបច្ចេកវិទ្យាទំនើបគួរតែជាមេរៀនមួយដែលយើងប្រើប្រាស់ជាប្រយោជន៍ប៉ុន្តែគាត់ប្រើប្រាស់នៅក្នុងរូបភាពអវិជ្ជមានដែលធ្វើឲ្យខាត់នឹងធ្វើឲ្យប៉ះពាល់ទៅដល់សេចក្តីថ្លៃថ្នូររបស់ជាតិខ្មែរយើងឥឡូវយើងប៉ះពាល់ខ្លះតាំងពីកុមារឥឡូវខ្ញុំនិយាយពីកុមារមុននៅពេលដែលឥឡូវយើងឃើញថាអ្នកលេងបណ្ដាញសង្គមមិនមែនមានតែអ្នកដែលពេញវ័យទេទាំងកូនខ្ញុំទូចទូចគាត់ចេះលេងអស់ហើយខ្ញុំភ្ញាក់ផ្អើលកូនខ្ញុំអាយុតែ8ឆ្នាំគាត់មាន TikTok គាត់មាន13 4 account ហើយខ្ញុំចេះពីគាត់មកវិញក៏មានដែរអត់ថា Facebook ទៅខ្ញុំអាចប្រើបានខ្ញុំអាចដឹងទៅធ្វើរបៀបម៉េចប៉ុន្តែអា TikTok ខ្ញុំលេងក្រោយគាត់ឥឡូវយើងមើលថាតើការដែលគាត់ចុះប្រឡូកក្នុងផ្នែកបច្ចេកវិទ្យាហ្នឹងធ្វើឲ្យប៉ះពាល់គាត់មិនខ្លះវាពិតជាប៉ះពាល់នៅពេលដែល TikTok បុគ្គលម្នាក់គាត់និយាយរឿងអាហភាសនិយាយការឈ្លោះគ្នាសម្ដីអសុរោះអាក្រក់អីហ្នឹងគាត់ចាប់បានលឿនប្រកបអូសទៅប៉ះគាត់លឺគាត់លឺគាត់ចាប់បានអញ្ចឹងអាហ្នឹងធ្វើឲ្យប៉ះពាល់ទៅដល់កុមារដែលគ្នាអត់តន់នឹងអីគ្នាចាប់បានរូបភាពអាក្រក់ហ្នឹងលឿនមែនតើទី2នៅពេលដែលផុតពីកុមារយើងឃើញថាគាត់រៀនសូត្រអ្វីអាក្រក់ក្រក់បានលឿនយើងមើលឃើញខ្ញុំឃើញពីមុនមកក៏មានលខោនអប់រំខ្លះដែលគេរៀបចំដោយក្រុមកុមារគាត់ប្រើពាក្យសម្ដីអសុរោះមួយចំនួនហ្នឹងឥឡូវឃើញកូនហ្នឹងហាក់ដូចជាថមថយដូចជាលេងមានវត្តមានខ្ញុំសប្បាយចិត្តនៅពេលដែលការផលិតរឿងបែបចឹងធ្វើឲ្យក្មេងៗចាប់បានពាក្យអាក្រក់ក្រក់ច្រើនពេកហើយក្រុមហ្នឹងក៏ត្រូវបានមិនសូវបានឃើញទៀតនឹងថាត្រូវរំលីឬយ៉ាងម៉េចប៉ុន្តែការគ្រប់គ្រងហាក់ដូចជាលែងមានអញ្ចឹងខ្ញុំអបអរចំណុចហ្នឹងចំណុចមួយទៀតដែលយើងឃើញថានៅតែជាបញ្ហាលេចធ្លោគឺថាអ្នកលេងបណ្ដាញសង្គមដែលគាត់កំពុងមានមោទនភាពថាទីនេះជាវេទិការបស់គាត់ហ្នឹងណាគាត់ធ្វើគាត់ដូចជាតារាមួយយ៉ាងល្បីយ៉ាងសម្បើមអញ្ចឹងប៉ុន្តែនៅពេលគាត់ជ្រុះនេះគាត់ព្យាយាមសាសាគ្នាតាមរយៈអារបស់គាត់បង្ហោះហ្នឹងគាត់គិតថា TikTok មួយដូចទូទួលរបស់គាត់មួយហ្នឹង Facebook មួយដូចទូទួលរបស់គាត់មួយហ្នឹងអញ្ចឹងគាត់អខ្វល់ហើយគាត់ចង់ផ្ញើសារណាគាត់និយាយចំហដាក់ហ្នឹងហើយបញ្ចេញរូបទៅហើយយើងគិតមើលអ្នកដែលទទួលមើលវាមិនមែនមានតែគាត់ណាមិនមែនតែអ្នកដៃគូដែលជ្រុះមួយគាត់ណាអ្នកផ្សេងទៀតកុមារាកុមារីអ្នកទូចទូចហើយក្មេងៗដែលមិនទាន់ដឹងអីហ្នឹងក៏វាចាប់បានរូបភាពរបស់ហ្នឹងអញ្ចឹងវាចាប់បានរូបភាពអក្រក់មួយទៀតយើងចាប់ដើមឲ្យតម្លៃសង្គមយើងឥឡូវចាប់ដើមឲ្យតម្លៃជាពិសេសសង្គមយុវជនឲ្យតម្លៃលើពាក្យអក្រក់ៗហ្នឹងច្រើននៅពេលដែលយកពាក្យអក្រក់មកគាត់ព្យាយាមយកទៅបោះដាក់រូបភាពគាត់ហើយខ្ញុំឃើញស្រីៗខ្លះខ្ញុំពេលខ្លះមើលទៅគាត់ថាដូចជាខ្មាស់ចំនួនគាត់ពាក្យដែលគេគាត់យកពីគេមកបង្ហោះដាក់រូបគាត់ហ្នឹងជាពាក្យអសុរោះគាត់យកមករូបគាត់ប្រជាប់ជាមួយកើតដែរខ្ញុំឆ្ងល់គាត់មែនទែននឹងតែគាត់យល់ថាម៉េចប៉ុន្តែសម្រាប់ខ្ញុំគាត់ឃើញខ្ញុំលែងមើលគាត់ហើយខ្ញុំអូសទៅទៀតហើយប៉ុន្តែយើងអ្វីដែលយើងអត់យល់គឺការប្រែប្រួលរបស់គាត់ថាអ្វីដែលជាបញ្ហាធ្វើឲ្យគាត់លែងខ្មាស់អៀនសុខចិត្តដាក់ពាក្យអញ្ចឹងហើយជាមួយរូបគាត់ទាំងភ្ជាប់អញ្ចឹងណាដែលយើងចាស់ពីដើមមានព្យាយាមថាគិតរឿងរ៉ាវអក្រក់យើងគិតមកកណេះគិតជួបបុគ្គលអក្រក់យើងទៅកណេះតែពួកគាត់ឯងទាញយើងមកដាក់ហ្មងអាហ្នឹងឯងដែលជាបញ្ហាមួយដែលយើងឃើញថាកំពុងកើតមាននៅក្នុងវប្បធម៌ពេលខ្លះយើងហៅថាវប្បធម៌បែបហ្នឹងបែបវប្បធម៌ពាលីអាសាសម្រាប់យុវជនហើយពេលខ្លះវាមិនមែនកើតតែយុវជនទេកើតអ្នកមានវ័យមជ្ឈមវ័យដែរហ្នឹងខ្ញុំឃើញរូបភាពហ្នឹងដែលទាំងអស់ហ្នឹងឯងវាធ្វើឲ្យមានផលប៉ះពាល់ទាំងពីកុមារផងតាំងពីយុវជនដែលគេស្អាតស្អំផងហើយតាំងពីមជ្ឈមវ័យនឹងចាស់ចាស់មួយចំនួនដែលគាត់លេងដែរនោះគាត់ប្របាក់ទទួលយកហើយចំណុចនេះគួរតែ
មានការគិតគូរឡើងវិញដែរបាទចាសសូមអរគុណលោកចាក្នុងខណៈនេះផងដែរចាគឺរដ្ឋមន្ត្រីក្រសួងកិច្ចការនារីបានលើកឡើងអំពីសិលធម៌និងវប្បធម៌នេះដែរគឺជាអត្តសញ្ញាណនៃជាតិសាសន៍ចាដូចពាក្យមួយឃ្លាដែលលើកឡើងសម្រាប់ទុកក្រោមរំលឹកមនុស្សគ្រប់គ្នាហើយយើងតែងតែឃើញនៅតាមនៅសាលាបឋមឬក៏អនុវិទ្យាល័យអីយើងមើលឃើញចាគឺសុភាសិតវប្បធម៌រលត់ជាតិរលាយវប្បធម៌ពុនរាយជាតិកានតានចានេះខ្ញុំសូមឲ្យលោកបានលើកឡើងអំពីសុភាសិតនិងការក្រើនរំលឹកពីក្រសួងកិច្ចការនារីនេះបន្តិចសិនចាបាទវាជាការពិតវប្បធម៌រលត់ជាតិរលាយយើងចង់សម្ដៅទៅដល់ភាពល្អផូរផង់នៃអត្តសញ្ញាណជាតិយើងព្រោះធម្មតាតម្លៃនៃជាតិមួយមួយគេឲ្យតម្លៃគេឲ្យទៅលើអត្តសញ្ញាណរបស់ជាតិនឹងហើយអត្តសញ្ញាណនៃជាតិនឹងគឺមិនថាប្រជាជាតិជាតិសាសនាព្រះមហាក្សត្រទេគឺវប្បធម៌ប្រពៃនេះជាផ្នែកមួយយ៉ាងសំខាន់ហើយប្រសិនបើអូម៉ាថាក្នុងកណ្ដីខ្មែរយើងអ្នកណាក៏ទទួលស្គាល់ថាខ្មែរយើងមានអរិយធម៌ផូរផង់វប្បធម៌ប្រពៃនេះរាប់ម៉ឺនឆ្នាំមកហើយដែលល្បីល្បាញដែលក្នុងបរទេសគេហៅថា rich culture ណាបើថាវប្បធម៌ប្រពៃនេះដែលមានរយៈពេលយូរលង់មកហើយហើយត្រូវបានគេទទួលស្គាល់យ៉ាងល្បីល្បាញអញ្ចឹងប្រសិនបើយើងបាត់នៅវប្បធម៌ហ្នឹងវាធ្វើឲ្យយើងបាត់បង់នឹងកិត្តិយសបាត់បង់កិត្តិយសភាពសឹងថាបាត់បង់នៅអ្វីដែលជាមរតករបស់យើងចា៎ប៉ុន្តែហេតុអីមនុស្សសម័យនេះចូលចិត្តធ្វើរឿងផ្ទុយបែបហ្នឹងដូចខ្ញុំលើកខាងដើមចាំផ្នែកវប្បធម៌ប្រពៃណីវាជាមួយបែបបុរាណការគិតបែបបុរាណដល់យុវជនសម័យនេះគាត់មិនសូវមានការគិតបែបអញ្ចឹងទេគាត់គិតបែបលក្ខណៈទំនើបវាផ្ទុយគ្នាឥឡូវមានតែគាត់ជាយាមគិតថាការគិតបែបចាស់ចាស់អត់សូវទៅមុខទេណាប៉ុន្តែកុំភ្លេចខ្លួនថាចាស់ចាស់អ្នករក្សាវប្បធម៌ពេលនេះពោផងរបស់យើងគំរូគាត់តែឲ្យមកយើងណាសម្បីតែគាត់ឈោះគ្នាប្រៃពុនគាត់ខឹងគ្នាខ្លាំងគាត់មិនហ៊ានសែកលឺលឺឲ្យយើងលឺផងតែពួកយើងវិញដែលកំពុងមានរឿងនេះយុវជននេះមានតែឈោះឲ្យគាត់លឺវិញតែប្រៃពុនការគ្នាហ្នឹងនៅមួយគ្នាក៏ដោយជួនគាត់មិននៅមួយគ្នាបែកផ្ទះហ្នឹងជិតឈោះតាម Facebook ឲ្យគាត់លឺទៀតអាហ្នឹងសួរថាយើងប្រែពួរប៉ុណ្ណាចាបាទយើងប្រែពួរកំពុងតែប្រែពួរខ្លាំងហើយប្រហែលជាយើងអាចចាប់អារម្មណ៍យុវជនមួយចំនួនអ្នកនៅប្រឡូកក្នុងសង្គមមួយចំនួនអាចចាប់អារម្មណ៍ប៉ុន្តែត្រូវគិតពីផលប៉ះពាល់តើតើឃើញរូបភាពចឹងចឹងល្អទេខាងគេមើលច្រើនគេ like ច្រើនអីច្រើនប៉ុន្តែត្រូវភ្លេចគិតថាភាពល្បីល្បាញខ្លះកើតឡើងពីរឿងអាក្រក់បែបហ្នឹងយើងហៅថាភាពល្បីល្បាញទេមិនមែនទេគាត់កុំយល់ច្រឡំបាន like ច្រើនបាន share ច្រើនហើយឬក៏បានអ្វីច្រើនទាំងអស់ហ្នឹងមិនមែនជាការគ្រប់គ្រងទេការគ្រប់គ្រងពិតប្រាកដមិនមែនជាចំនួន like ចំនួន share ទេជួនកាលគេ share ពួកគេទៅពេលគេ share ឲ្យមើលឃើញតែមនុស្សហ្នឹងវាចឹងគេចង់និយាយចឹងក៏មានដែរហ្នឹងអញ្ចឹងចង់ឲ្យថាយុវជនយើងសង្គមយើងឥឡូវគួរតែគិតគូររឿងហ្នឹងឲ្យបានច្រើនហើយបើសិនជាបបធរយើងរលត់ចិត្តយើងក៏ត្រូវបាត់បង់ដែរព្រោះយើងអត់មានអត្តសញ្ញាណខ្លួនឯងហើយបបធរយើងស្កាំងខានយើងក៏ចម្រុងចម្រើនទៅមុខបានថាជាអាយុរបស់ប្រទេសមួយដែលរស់នៅក្នុងសេចក្តីថ្លៃថ្នូរដែលមានតាំងពីបុព្វបរោះយើងមិនសល់ទុកមកណាយើងជាកូនពូជអ្នកអង្គរមិនមែនអ្នកធម្មតាណាជាអ្នកដែលយើងហៅថាសម្បើមអស្ចារ្យដែរហ្នឹងហើយអញ្ចឹងវប្បធម៌ពុទ្ធផងរបស់យើងត្រូវរក្សាបានហើយបើយើងមិនបានជួយរក្សាទេកុំជួយបំផ្លាញហ្នឹងហើយហើយបើសិនជាការជួយបំផ្លាញស្មើនឹងបំផ្លាញខ្លួនឯងដែរហើយបំផ្លាញខ្លួនឯងកុំបំផ្លាញដល់គេរឿងហ្នឹងមួយត្រូវយកចិត្តទុកដាក់អញ្ចឹងសូមគិតគូរឡើងវិញអំពីវប្បធម៌ពេលនេះយើងរក្សាឲ្យបានហើយកុំជាយាមបំផ្លាញបើសិនជាមិនអាចអភិរក្សនេះទេបាទចាសសូមអរគុណចាតកតងជាមួយនឹងតម្លៃនៃសង្គមសិលធម៌ខ្មែរចាដោយដែលលោកបានមានប្រសាសន៍គឺយើងនិយាយអំពីបណ្ដាញសង្គមឬក៏អាប្រព័ន្ធ Digital បែបបច្ចេកទេសថ្មីថ្មីចានាងខ្ញុំមើលឃើញថាក្រៅតាពីគាត់បានរាយរាប់ខ្លួនឯងទៅលើបណ្ដាញសង្គមនឹងហើយដើម្បីយក like យក view នឹងហើយប៉ុន្តែនាងខ្ញុំមើលឃើញថាក្រុមវីដេអូមួយចំនួនចាគាត់ធ្វើរឿងអប់រំនាងខ្ញុំក៏លើកឡើងនេះគឺគាត់ធ្វើរឿងអប់រំមែនប៉ុន្តែនៅក្នុងករណីអប់រំលើកទឹកចិត្តហ្នឹងក៏មានពាក្យអសុរោះនៅក្នុងនឹងដែរបាទចាឧទាហរណ៍ថាគាត់វីដេអូអប់រំតកតងជាមួយនឹងលើកទឹកចិត្តមិត្តភ័ក្ដិគាត់នឹងដែលគាត់ធ្វើជាសន្តិសុខនាងខ្ញុំឃើញផ្ទាល់ចាគាត់ចង់លើកកម្ពស់ប្រាប់ថាសន្តិសុខនឹងគឺមិនមែនជាបុគ្គលដែលយើងត្រូវតែមិនឲ្យតម្លៃនោះទេគាត់ចេះលើកធ្វើរឿងនឹងឡើងគឺរឿងអប់រំនាងខ្ញុំទទួលស្គាល់ថារឿងអប់រំប៉ុន្តែនៅក្នុងករណីនៅក្នុងរឿងនឹងគឺមានពាក្យអាមឹងជាដើមលក្ខចាដែលនាងខ្ញុំគាត់សម្គាល់ថាតើវាមានបញ្ហាប៉ះពាល់ដែរឬទេដែលទន្ទឹមនឹងគាត់ធ្វើរឿងអប់រំក៏ពិតមែនប៉ុន្តែនៅក្នុងនោះក៏ត្រូវតែមានពាក្យនេះ
hay bơ jeung tlop mok kroy bantik tet tong chmuoy ning yuvachon rư ko koma toy toy kot sdap ban kư a mang ne kư chob chmuoy ning video ning ta ta vi tveu yang na dae samrab ka priep thiep cha lu ba okun kanya dae ban suol samnuot ni men ten chompuh clip ni ka aprom bo san che men ka ket ku chbas loh piek khlas ke chong banhan ampi sa chet pat chet sdaeng pi sa nau khang krao na bo san che kamnat ni ka aprom bo kot គាត់ ចង់ បង្ហាញ អំពី សភាព ដើម នៃ ភាសា ដែល គាត់ ប្រើ ខាង ក្រៅ នៅ ពេល ដែល រឿង នឹង កើត ឡើង គឺ ពាក្យ ភាសា នឹង មែន ចា គាត់ ចង់ និយាយ ហ្នឹង ណា ប៉ុន្តែ ក៏ មាន រឿង មួយ ដែល អ្នក អប់រំ គួរ តែ ត្រូវ បាន អប់រំ ដែរ ដោយ សារ ថា ការ ប្រើ ប្រាស់ ពាក្យ មួយ ចំនួន វា ជ្រុល ពេក ចា ដូច ជា ពាក្យ ខ្លះ គួរ ប្រើ ពាក្យ ខ្លះ មិន គួរ ប្រើ វា សិន នៅ ក្នុង ការ ពិចារណា ទៅ លើ កម្រិត នៃ ជំនាញ វិជ្ជា ជីវៈ ដែល អ្នក ផលិត មាន dương thời vô tha cầm rất này nẹp phần lật lỡ miên trà một phết bực trong ảnh nâng nâng lượng cho mình giấy à lỡ đi từ xa ta dương phơ bần đa nhà sừng cúm nên bay rồi chầm nốt chẳng nốt chưa diếm bậc cát crom này crom quạt khác quạt từ tua ban cao rôm từ lưỡi chầm đi chầm này đang bậc quạt crom khác mình bàn thì còn là phần mô hết phơ tại mặt đòn chân tới khâm xa bậc quạt ắt lòng cắt cái xuống bậc thọp chật sập bạn là mấy cục crom thì ní miên tha khâm xa khác đại quạt sai chính tới cứ chia vậy đại quạt nhiều khởi thả tới có quạt bị chênh mà chẳng nào chẳng cái này thôi mình cả bà bò đại lại nó không chấm nên bị chia vẽ cả lòng tới đôi chia cả lật con này chật đám cứ phịa pích thở ban kề trụ bận mờ ta phịa na cua prà rừng cua prà môn pê cái ao lại sân này chật đám ta đã xa bận đại sân cúng vì sợi phịa lơ lục pích chẳng phụ quạt ai prà tam đặt phịa quạt chết ai này quạt trong trong bằng hàng chẳng này khác còn miền bị chia vẽ này khác còn miền chia vẽ ในคลาสก็จะไปการผลัดเรื่องในคลาสก็อาจจะผลัดเรื่องเดียวอันนั้นเรื่องมือได้ได้ยังเมื่อเคยท้าวิจิปัญหาได้ปัจจัยยังหอยนะเรื่องอบรมคลาสวิบานช่วยช่วยตัดดาวสังคมมาเยอะได้อะไรที่เมื่อเรื่องเซนติดแมนเทนอยู่ช่วงสอบบ้านผลัดเรื่องอบรมปีอนามัยปลายทางช่วงทัวร์บ้านดับคลิปปัจจัยส่วนแต่เรื่องทางนี้เราไปได้ไปเช็งดอกแก้วมีในคอนโทรลเลยอะไรช่วงพบไปง่ายช่วงการบ้านไปบนไลน์เลยนี่เรื่องอบรมใบทักเกอร์สุจารามเรื่องนั้นนั่งเลยให้กิทาวิอัจฉริยสำหรับสังคมไอ้จุดนั้นไอ้จีรุงจีรุงบอกเกอร์แต่กิจุลปัญไตยึงจีเนอเอาร่มยึงกิทาสำคัญเกี่ยบานเมื่อบานอันซานั้นไงนั้นเกี่ยมันแปรปรวนไงก็เกี่ยแปรปรวนจ้ะแต่ตามกำหนดในซาบอกยึงจังไห้บานปัดบอดมาล่าแล้วนี่ยังเคยท่ามีการความทบเซิงเนี่ยให้การแปรปรวนเบี้ยแปรปรวนดาวกำหนดมวยดาวน่ะท่าจีกำหนดฮันนี่เพย์แต่กูแต่อยู่จุดใดជាពិសេសខ្ញុំគិតថាក្រសួងវប្បធម៌ចិត្តសិល្បៈឬក្រសួងព័ត៌មានអាចនឹងថាពិនិត្យមើលឡើងវិញដែរលើចំណុចនេះកុំឲ្យគាត់ទៅហួសកន្លងពេកណាព្រោះមែនតើគឺឃើញកន្លងទៅដូចជាការជេរបញ្ចោលគ្នាតាមបណ្ដាញសង្គមអីវាជារឿងដែលទួយយកមិនបានទេហើយឥឡូវឃើញរឿងថមថយខ្លះប៉ុន្តែនៅមានរឿងអសកម្មខ្លះនេះមិនមែនជាការកម្រិតនៃសិទ្ធិសេរីភាពនៃការបញ្ចេញមតិទេប៉ុន្តែសេរីភាពដាច់បង្ហៀពេកគួរតែត្របានគ្រប់គ្រងខ្ញុំលើកទឹកចិត្តអំពីសេរីភាពការចែកចែកយើងធ្វើអីតាមអ្វីដែលយើងចង់ធ្វើប៉ុន្តែកូនធ្វើអីដែលវាបំផ្លាញសង្គមយើងបំផ្លាញវប្បធម៌ប្រពៃណីបំផ្លាញនៅកិត្យានុភាពនិងភាពរុងរឿងរបស់ប្រជាជនខ្មែរយើងបាទសូមអរគុណលោកចាស់ក្នុងន័យនេះរដ្ឋមន្ត្រីក្រសួងកិច្ចការនារីក៏បានលើកឡើងចាលោកជំទាវបានមានប្រសាសន៍ទាក់ទងជាមួយនឹងសិលធម៌សង្គមខ្មែរមិនមែនជាការទទួលខុសត្រូវទាំងស្រុងនៃស្ថាប័នរបស់រាជរដ្ឋាភិបាលឬឯកជនណាមួយឡើយចាតែគឺជាការទទួលខុសត្រូវរបស់យើងគ្រប់គ្នាពលគឺស្ថិតនៅក្នុងដៃយើងទាំងអស់គ្នាចាក្នុងការសម្រេចចិត្តសម្រាប់លើកកម្ពស់តម្លៃសិលធម៌របស់សង្គមខ្មែរក្នុងន័យនេះតើលោកមានការយល់ឃើញយ៉ាងណាដែរចំពោះប្រសាសន៍របស់លោកជំទាវរដ្ឋមន្ត្រីគតិបណ្ឌិតក៏ដូចជាចាគឺការឆ្លើយតបជាមួយនឹងបរិបទទូទៅនេះចាបាទខ្ញុំគាំទ្រលោកជំទាវវិជិបណ្ឌិតអង្គថាផាវីទៅលើបញ្ហានេះដែរព្រោះខ្ញុំធ្លាប់ធ្វើកិច្ចការមួយគាត់កាលខ្ញុំនៅអង្គការសហជីវិតខាងស្ត្រីខ្ញុំធ្វើការមកគាត់ចាន់ពីបញ្ហាហ្នឹងអញ្ចឹងវាមែនតែនទៅបញ្ជាក់ច្បាស់ហើយថាកិច្ចការអស់នេះវាមិនមែនជាការទូកត្រូវឬក៏ជាបន្ទុករបស់រដ្ឋតែមួយទេជាពិសេសក្រសួងមិនមែនជាបន្ទុករបស់ក្រសួងកិច្ចការនារីក្រសួងវប្បធម៌ទេគឺគ្រប់គ្នាត្រូវចូលរួមដូចខ្ញុំនិយាយអញ្ចឹងតើក្រសួងវប្បធម៌ក៏ដោយក្រសួងកិច្ចការនារីក៏ទៅមានឥទ្ធិពលអីច្រើនទៅដាក់ប្រប្រាប់បុគ្គលនេះបុគ្គលនេះកុំឲ្យធ្វើចេះធ្វើចេះក៏ហាមមិនអស់ទេព្រោះអ្នកដែលធ្វើអញ្ចឹងមានច្រើនអាចថារឿងជុលពេកម្នាក់ទៅហៅម្នាក់មកប្រាប់អញ្ចឹងទៅរឿងជុលពេកហៅម្នាក់មកប្រាប់ប៉ុន្តែអ្នកដែលធ្វើអញ្ចឹងគឺមានច្រើនអញ្ចឹងខ្លួនឯងជាបុគ្គលជាប្រជាជនដែលមានការទទួលត្រូវ
ជាប្រជាជនជាប្រវត្តិគំរូជាប្រវត្តិខ្មែរយើងត្រូវមានការកាតព្វកិច្ចខ្លួនឯងតើតើធ្វើគួរធ្វើយ៉ាងម៉េចដើម្បីរក្សាកិត្តិយសឯកឯងនោះរបស់ជាតិខ្លួនឯងជាពិសេសវប្បធម៌ពេលនេះហ្នឹងអញ្ចឹងមែនតើគ្រប់គ្នាមានកាតព្វកិច្ចធ្វើកិច្ចការហ្នឹងនឹងលើកតម្កើងជាតិខ្លួនឯងឲ្យបានរុងរឿងបាទអរគុណចា៎បន្ថែមពីលើនេះតកតងជាមួយយុវជនខ្មែរយើងចា៎គួរធ្វើយ៉ាងណាដើម្បី លោកគុនចា៎បន្ថែមពីលើនេះតកតងជាមួយយុវជនខ្មែរយើងចា៎គួរធ្វើយ៉ាងណាដើម្បីលើកដំកើងចា៎ដល់វប្បធម៌ជាតិក៏ដូចជាសិលធម៌សង្គមរបស់យើងដើម្បីឲ្យមានភាពថ្លៃថ្នូរនិងល្អប្រសើរបាទសូមអរគុណដោយសារថាបញ្ហានេះជារឿងសំខាន់ខ្ញុំគិតថាបុគ្គលគ្រប់គ្នាដែលមានតួនាទីនិងកាតព្វកិច្ចលើកកម្ពស់វប្បធម៌ប្រពៃណីឲ្យនឹងកិច្ចសន្តិភាពជាតិរបស់យើងនឹងតន្តែយើងមានឱកាសនៅក្នុង ទូមួយយ៉ាងសំខាន់ឥឡូវអមថាខ្ញុំកំពុងត្រូវបានគេចាប់អារម្មណ៍ពីបណ្ដាញសង្គមគ្រប់គ្នាជាអ្នកដើរតួសំខាន់ម្នាក់នៅក្នុងបណ្ដាញ Facebook ឬក៏បណ្ដាញ TikTok អីចឹងយើងគួរប្រើវេទិកាហ្នឹងក្នុងពេលដែលយើងមានកិត្តិយសហ្នឹងទៅអប់រំរឿងល្អៗដល់ប្រជាជនយើងដល់អ្នកជិតខាងយើងធ្វើបើតែយើងមិនមានជំនាញសម្រាប់ផលិតកុនអប់រំឬក៏ផលិតវីដេអូខ្លីអប់រំប៉ុន្តែយើងគួរប្រើអ្វីជាសារជាប្រយោជន៍បន្តិចបន្តិចតិច ក្នុងសូយើងមួយមួយហ្នឹងបញ្ជ្រាបវាទៅដើម្បីឲ្យមានការទទួលស្គាល់និងយល់ពីតម្លៃនៃវប្បធម៌ប្រពៃណីយើងហើយក្រៅពីហ្នឹងខ្ញុំគិតថាមែនតើការផ្សព្វផ្សាយពីវប្បធម៌មិនសូវបានគេយកចិត្តទុកដាក់ទេមិនសូវគេចាប់អារម្មណ៍ទេអញ្ចឹងយើងត្រូវធ្វើរបៀបផ្សេងមួយទៀតឲ្យវាមានលក្ខណៈគេថា creative បន្តិចព្រោះបើយើងនិយាយថាវប្បធម៌សុទ្ធនិយាយគេដូចទៅលោកទេអញ្ចឹងគេអត់ស្រាប់ទេ អញ្ចឹងធ្វើមានវិធីអីមានលក្ខណៈតេទៀងបន្តិចដើម្បីឲ្យប្រជាជនយកកនសិបនឹងយកកំណត់នឹងមកត្រេះរៀបចារណាឥឡូវអញ្ចឹងហើយបានយើងចេះខ្លះពេលខ្លះចេះគិតឃើញថាចេះហេតុអីពាក្យអក្រក់ៗគេទៅតាមស្ដាប់លឿនមែនហើយគេចងចាំលឿនមែនហើយហេតុអីនៅពេលមនុស្សឈ្លោះគ្នាមនុស្សទៅរោមស្ដាប់គ្រប់គ្នាមែនអញ្ចឹងវាមានលក្ខណៈតេទៀងមួយដូចហ្នឹងគេចង់ដឹងពីហ្នឹងវាមិនខ្មិចថ្ងៃក្រោយទៅមិនខ្មិចឡាក់ឡាក់អ
trong vị thi riệp phía phía sâm liệm phía bài bài này dương miên vị thi để thời dương phẩm một đôi còn là dương thọt bằng ho ấy còn miên là phẩm một mỗi đây dương bài tập tranh sai chấn các bạn này ta khởi như lúc liệm phía bài này sát là ô ngày nào khi ông cá khi ông liệm phía chẳng đây chắc miên miên cá ao rôm là năng môi rồi cái thằng liệm phía này mới đâu bình chất là sát đó chẳng miên ở cá vị thi bọn đấy nhầm cua sẹo năng chắc anh ấy cứ chỉ cá tẹt tiền môi hai năng trong khởi nhà vị trí phải môi này cầm rù ló lại thả กูฟังไอ้เมย์จะนู้นก่อนตื่นเปย์ก่อนแกปรีวิดดิ้งก่อนนั่นนะบนเดียวกันนั่นก่อนตัดทอดในหลายประสาทโบราณอย่างเต้ก็มีสมเด็จเปย์ไปนี่ยังก็จะการเลือกกลุ่มพวกไม่ได้จังมันเต็มดอมเต็มดอมแบบซับไซด์ซับไซด์แต่บ่งทำไมไอ้เมย์นึกมาเคยสะอาดสั่นไอ้ที่พี่ก่อนโจยชัดสั่นไปก่อนโจยชัดได้เมย์นึกจับน้ำปลาจังเบียร์เมย์ดำหน้ากาบอกเบียร์เมย์ท่าถอดแบบซับไซด์แบบทอเพลียมគេតាមស្ដាប់យើងព្រាមទេអញ្ចឹងវាប្រើពេលវេលាហើយវាប្រើការអត់ធ្មត់ច្រើនហើយនឹងវាប្រើការច្នៃប្រឌិតគំនិតឲ្យមានលក្ខណៈ creative នឹងទៅគេចាប់អារម្មណ៍ច្រើនសូមអរគុណដល់លោកវាគ្មិនចា៎អានេះខ្ញុំយល់ថាអ្វីដែលលោកវាគ្មិនបានមានប្រសាសន៍គឺបានលើកទឹកចិត្តដល់យុវជនក៏ដូចជាបុគ្គលដែលល្បីល្បាញមួយចំនួនតាមប្រព័ន្ធបណ្ដាញសង្គមពីព្រោះតានេះខ្ញុំមើលឃើញថានៅពេលដែលតាមបណ្ដោយទៅពិធីបុណ្យអំទូកប្រហែលថ្ងៃមុននេះយើងមើលឃើញថាតារាល្បីជាច្រើនចាដែលត្រូវបានសុំថត selfie ជាមួយពីសំណាក់បងប្អូនប្រជាពលរដ្ឋយើងចាដូច្នេះនៅក្នុងគណៈនេះចាជាការលើកទឹកចិត្តចាហើយសូមអរគុណមែនទែនសម្រាប់លោកវេខ្មិនចាដែលលោកបានក្រានរំលឹកយើងអាចនឹងក្តោបក្នុងន័យនេះចាយើងអាចធ្វើយ៉ាងណាព្រោះថាយើងខ្លួនឯងជាមនុស្សរបស់សង្គមថាមនុស្សសាធារណៈចារបស់សាធារណជនអញ្ចឹងហើយបន្តិចបន្តួចយើងអាចចូលរួមជាមួយគ្នានៅក្នុងការលើកទឹកចិត្តអាចសរសេរជា quote ឬក៏លើកទឹកចិត្តនៅក្នុងករណីណាមួយដើម្បីឲ្យយុវជនក៏ដូចជាប្រជាពលរដ្ឋរបស់យើងចាយកគំរូតាមចាជាគំរូដែលល្អហើយនឹងលើកសរសើរពីសិលធម៌ចាវប្បធម៌របស់សង្គមខ្មែរផងដែរបាទខ្ញុំរឿងមួយខ្ញុំចង់បញ្ជាក់ថែមទៀតដូចជាក្នុងករណីដែលបុគ្គលម្នាក់ម្នាក់គាត់មានទំនាស់គ្នាមិនស៊ីចង្វាក់គ្នាក្នុងអាជីពមុខរបរឬក៏ការងារអីមួយគាត់ច្រើនតែបញ្ចេញសារខាងក្រៅអញ្ចឹងណាខ្ញុំគួរថាគួរបដូរអាយុបត្តិហ្នឹងទៅព្រោះការបញ្ចេញសារមកក្រៅវាអសរោះវាបាក់តួយោហើយកុំឲ្យអ្នកមើលគាត់មានឆ័យគាត់អត់ចង់ទៅពាក់ព័ន្ធនឹងរឿងហ្នឹងទេកុំឲ្យគាត់មានឆ័យគាត់មិនមែនតឡាកាយទេអញ្ចឹងមានរឿងអីដោះស្រាយតែពីរនាក់ឬក៏បើថាផ្លូវច្បាប់ទៅផ្លូវស្ងាត់ស្ងាត់ទៅក៏ទីមួយរក្សាបានកិត្តិយសទោះបីចាញ់ឆ្នះលិសាបានគេយល់ហើយມັນអាប់អោនខ្លួនឯងព្រោះពេលដែលយើងនិយាយទៅ
kì mơ mến tràn mến bánh đáy kì ạ con trô tha dương thư trâu, dương thư ọt cha, dương thư thay nô vấn kì mơ nông nụ phiếp đà bị ạ chân nánh, bị khát luôn ấy chẳng cô ta lê bằng thật Sẹp lúc kì tham mân chùm nành bánh đáy cả này khác vì chị business vì chị mục chùm nuôi chà, cả này bạc chứ mà dù chờ mục chùm nuôi bánh đáy kà tà tù bàn lái xe chán bánh mến chí chùm nuôi em mà tế bà xin chì kết mến tên bà xin chùm ôi lẹ kà nạ viên chay xùm rạp vô tàu vò mơ thật ta bê đã có bà kà rừng nâng môi mà nữ tà lai có ôm mà tham mà liên cho chà nhưng ôi lẹ kà nạ viên chay môi phía bay buôn pram tớ kê nâng mơ khơi ta tà tê hẹt ấy ôm mà ta kê lai mẹn bà nạ kê mơ nẹ nông phá lọ ọt kê mơ nẹ nông phá lọ ọt bì bây chẳng nói nâng chì dìm chì lai mà nhầm kê lưu tầm càng dương ọt tạ bây nâng cứ ọt bật cho nhầm riêng bà mán buôn pram đọt đọc cho trong khói cứ ọt bật đấy chẳng là vậy đây chứ chẳng đánh chà, tạm đạt vậy đấy nhưng trong mơ khớ cứ nẹ đà còn nhiều view được còn nhiều like nâng cứ bị trang cứ còn ở bà co bà bò chìm cam nâng nâng cam lụa online bản tay còn cứ thà nâng bây đã còn bấy còn ai lụa plat phò bà còn bán trang vì chỉ cả kết cù mỗi nâng không bị chạy bị chí dương khơi thà bạn mà nâng cả càng chờ men bản tay mình mới là tập phò chờ thì lấy khi ông còn nẹ sắc sao phải bị chạy bị chí đây nhưng chỉ riêng tam vô nẹ đà club like trang like cái mới trang nữa nè rọp khê mà đào bên thì lẹ cho rồi để tra nắng khơi lẹ cho phải chất sắp hiểu rồi khi mà mình cho chất mơ bộ quát bằng tay khi mà cho chất bình chạy đồng bây sắc xa phía dân cung mối tiết dân khơi ta nẹ chúng ta nẹ cho tổ lái chan mình bằng tay nẹ tính ở ban chan bằng năng thế này ở ban ta đọc phía rồi cứ thua nẹ miền này bằng tay bị khát bàn đi chẳng nẹ để cho không bị say nâng khuôn ánh cụ đăng khuôn ánh hay cái comment thay cái mơ mình vô này nẹt lại chờ nẹt xe mến phần thay nẹt tinh bất bất quát bao màn nè chẳng lại nó cứ dương kết thay chân đánh mình chân đánh dương đăng luôn ai nha bạch trong nẹt mưa cái nào bên trái ao đây dương đăng luôn ai mà hết từ số một trăm con ai tha không vòng p là cái mưa dương lại bao màn nè nó hay cái xe bao màn nè nẹt tinh bất quát bao màn nè chẳng dương đăng là tập hợp sao mà con lục cha ní cứ chỉ ở với đà nó không cạnh bị phía xa rồi bỏ cam thì cam bị chia với chùm miến dương thì về tu tới tiếng dụ với chôn tiếng bờ đất tiếng này đi chà bàn tay không đây ní chà bà dương bị phía xa chùm muốn sờ thoa cả ập rum chùm này đang bờ tây cam bị chia bàn bắt đầu đầm lái tới lơ sợi trái chà đôi bờ xa rồi bỏ lục chùm tiêu sang cả hạ bẩn đất màn sầm ón chà cứ lục miên bờ xa tha cứ lục miên bờ xa tha sợi trái chỉ chân không này sẽ tất cách nâng sống cùng chìt chà chỉ trong bài tập chúng mình cảm thấy những trong mọi sống ở lục ba miền prasa bản tách tẹt tông chúng mình đang prasa đọc lục chấm tiếu hay đang cha cứ bành hà chào tu tới tẹt tông chúng mình đang sát tray chả và chỉ cả bật tới prasa bảo lục chấm tiếu cứ trong sầm đài từ lơ tu đến tì sát tray nên sầm khăn trong sông cung khăm ai dân khơi tha rụp hiệp khóc lại khi em chấm nón để lọc cát bị muốn máu mà đào bề bài cho bọn đi cứ miền lạc nạ prai pro chan tu đến tì bảo sát tray trong sông cung bị muốn máu tra ban kia ai đầm lại đường tiệp bật biểu thiên đang bảo hay mình men tại tầm lái thế, tầng tầm lái không càng nghe tầm lái không cái cao thế, tầm lái càng cao rụp hiệp FCMC nó cứ tài nhập thưa ai miền tầm lái tiếp. Anh ấy cứ chỉ ca cất robot robot Costco một chấm luôn đây, nhưng hà đã stereo thai nó cứ ca cất bài đùm yên, ca cất bài khó trong vậy tha, ở đây khởi stray càng càng nghe rằng đứng có tha miền ở trái đấy phải chỉ ở đây lực ở thứ thôi mà chẳng à rom nó cứ ca cất cái bài cái stereo thái cái kết bài làm yên rồi sai mong ta biết sợi tay miền chủng niên miền vị trí chế biến miền phim trên này đang nói chuyện rồi sợi tay miền lệch nạn nâng thương chán chế biến bởi vì thực cái phim tiếp đó nè trong lúc phim gender cái giới pi tuân ti bảo sợi tay cái maintain cái thà tuân ti bảo sợi tay bản thân nhận thực cái problem này ở bài có tổng mục bản lọ đây hay đời xa thà giới pi giới pi sợi tay chán trong thời này đời xa thà tuân ti sợi tay trong thời môn đỏ lớn mình toàn mang cái lợn càng khăng chẳng nên bây giờ cái gì chán đó khi chẳng yên ta lấy sợi chán bữa nay mình bị chán đó mình sắm nào ta lấy sợi một thì cứ bỏ rót thằng sợi bữa nay bữa sau bỏ lục tiêu cứ chẳng sắm nào ta lấy tu lên tiêu sợi sắm khăn nó không phải xịt cái hạt ấy bàn thay chẳng sợi miên chấm đây lo lo cho nó để bỏ rót khác bữa sau bán chảo lắm cực đau này xua chấm đôi tay để sang chấm lọp can cây cà càng ong cà sạp diệt càng sợi chẳng dù mưa khơi cái cá sấu mấy bạn đang trong bờ này thôi sấu trái còn miền trong này để lo cho anh lấy mình những sự kiện can xong trái ăn lo lên đôi sấu trái đấy sấu trái bao cái tiếp đi vậy đi aram can cục cung ngay trên đám sấu trái phía tít này có chèo chèo chỉ tu tới có chèo chèo có cục cung sàn cả bàn lò sấu trái bây khác chập thực này chập dùng mến bạn đấy
ការគិតរបស់គាត់មកចត់មុនពេលសម្រេចចិត្តអីមួយអញ្ចឹងយើងប្រៀបធៀបតែនេះខ្ញុំនិយាយបីចំណុចឡើយប៉ុន្តែនៅមានភាពការគិតគូផ្សេងទៀតស្ត្រីមកចត់បើថាចង់ធ្វើអីមួយគាត់គិតផែនការ1 2 3 4 5ទោះបីតែគាត់មិនបានរៀនពីការធ្វើផែនការប៉ុន្តែគាត់គិតថាត្រូវដើរផ្លូវណាផ្លូវណាគឺគាត់មានលក្ខណៈមួយការគិតរបស់គាត់នឹងដូចពីធម្មជាតិគាត់ឲ្យគិតបែបមកចត់អញ្ចឹងមកនឹងចំណុចល្អរបស់ស្ត្រីហើយនៅផ្សេងទៀតការរស់ស៊ីជួញដូរជាដើមស្ត្រីមើលឃើញក្នុងរូបភាពផ្សេងបរិះមើលឃើញរូបភាពនឹងផ្សេងបរិះថាធ្វើសិនណាខាតប្រមាណចោលប៉ុណ្ណឹងស្រីអត់ទេធ្វើសិនប៉ុន្តែកុំឲ្យខាតគេនេះស្រីជួយទប់ឡើងហ្នឹងអញ្ចឹងការគិតគូរបស់ស្រីខ្ញុំរៀបធៀបតែប្រមាណ5ចំណុចប៉ុន្តែមានចំណុចល្អច្រើនដែលស្ត្រីយើងហៅថាជាខ្នងបង្អែកយ៉ាងសំខាន់ជាឆ្អឹងខ្នងរបស់សេដ្ឋកិច្ចគឺទាំងបរិះក៏ដោយក្នុងក្រុមគូសាបានស្ត្រីជួយរួមគិតគូរផែនការអីមួយគឺច្បាស់លាស់អញ្ចឹងហើយបានជាថាក្នុងកិច្ចការឯក៏ដោយបើសិនជាមានការប្រជុំតែបរិះគត់មួយផ្នែកទេខ្វះស្ត្រីគឺជាខ្វះផ្នែកមួយយ៉ាងសំខាន់ហើយអញ្ចឹងត្រូវមានវត្តមានមកស្ត្រីយ៉ាងហោចណាស់បើសិនជា10នាក់អាចមាន2នាក់3នាក់ហើយបើបានពាក់កណ្ដាលនាក់កាន់តែល្អចា៎ហើយការដែលមានសមាជិកបរិស្ត្រីចូលមិនមែនថាឲ្យគាត់ទៅគួយស្ដាប់ទេឲ្យគាត់និយាយផងឲ្យគាត់បញ្ចេញយោបល់ផងព្រោះស្ត្រីហ្នឹងគឺជាអ្នកមានគំនិតម៉ត់ចត់ហើយច្បាស់លាស់ហើយមានលក្ខណៈជាយុទ្ធសាស្ត្រ្វីបើតែគាត់មិនបានរៀនច្រើនបើប្រៀបធៀបនឹងបរិស្ថានមែនប៉ុន្តែការគិតរបស់គាត់តែម៉ត់ចត់ចនិចអានឹងហើយជាផ្នែកមួយសំខាន់ដែលខ្ញុំគិតថាស្ត្រីជាកងចឹងក្នុងយ៉ាងសំខាន់ដែលត្រូវទាំងសេដ្ឋកិច្ចគ្រួសារផងទាំងសេដ្ឋកិច្ចជាតិផងពួកគាត់ជាអ្នកមានមតិយោបល់កែតម្រូវទៅលើយុទ្ធសាស្ត្រមួយចំនួនដែលបរិសុទ្ធនៃរៀបចំហ្នឹងបាទសូមអរគុណលោកចាស់ដែលសារតែកម្មវិធីមានកំណត់សូមគ្រប់ផ្នែកអរគុណលោកយ៉ាងជ្រាលជ្រៅនៅក្នុងការផ្តល់កិត្តិយសចូលរួមជាមួយនឹងកម្មវិធីប្រិមិត្តរដ្ឋសនិកជនជាទីគោរពនិងជាទីមេត្រីកម្មវិធីកម្ពុជាវិជ្ជមានស្ដីអំពីសិលធម៌និងវប្បធម៌នៃអតសញ្ញាណនៃជាតិសាសន៍ត្រូវបានមនុស្សគ្រប់គ្នាគួរតែលើកដំកើងនោះក៏មកដល់ទីបញ្ចប់ហើយសូមគ្រប់ផ្នែកអរគុណដល់អស់លោកស្រីចាប្រិមិត្តរដ្ឋសនិកជនយ៉ាងជ្រាលជ្រៅនៅក្នុងការតាមដានទស្សនាចាយើងខ្ញុំទាំងពីរនឹងត្រឡប់មកជួបអស់លោកស្រីនៅឱកាសក្រោយសម្រាប់ពេលនេះសូមគ្រប់លាសូមអរគុណ